្នុងពេលស្រូវសាលីល្មមបុកជាអំបុកបានគេបានថ្វាយទៀនម្ដងទៀតក្នុងពេលស្រូវទុំពេលច្រូតពេលធ្វើគំនួចចងកណ្ដាប់ពេលចងពេលជញ្ជូនឡើងលៀនពេលបោកនិងពេលជញ្ជូនឡើងជង្រុករួមការធ្វើទៀនរបស់មហាកាលក្ដុំពីរទាំងអស់ក្នុងពេលធ្វើស្រែមួយរដូវមាន9លើកតែសន្ទូងក្នុងស្រែរបស់មហាកាលក្ដុំពីរមានបរិបោក្រៃលែងឡើងរហូតជាទីរីករាយចិត្តក្នុងការធ្វើទៀនគ្រប់លើកតាំងចិត្តប្រាថ្នាឲ្យបានត្រាស់ដឹងធម៌ដល់កំពូលមុនគេទាំងអស់មហាកាលក្ដុំពីរបានបំពេញបុណ្យកុសលផ្សេងផ្សេងរហូតអស់មួយជីវិតលុះស្លាប់ហើយបានទៅកើតក្នុងទេវលោកនិងវិលវល់ស្លាប់កើតក្នុងទេវលោកនិងមនុស្សលោកនោះកន្លងទៅ91កាប់មកដល់ពុទ្ធកាលនៃព្រះសមណគោតមបរមគ្រូនៃយើងនេះបានមកកើតក្នុងត្រកូលព្រាហ្មណ៍មហាសាលហើយបានមកបួសជាបឋមសាវកជាអរិយសាវកដំបូងក្នុងព្រះពុទ្ធសាសនាបានទទួលតំណែងជាភិក្ខុកំពូលមួយរូបផងនឹងមានឈ្មោះដោយសារពុទ្ធឧទានថាអញ្ញាកណ្ឌញ្ញផងជីវិតចុងក្រោយរបស់ព្រះអញ្ញាកណ្ឌញ្ញទេលោកមកអាស្រ័យនៅស្រះឆាត់តន់ឬហៅម្យ៉ាងទៀតថាមន្ទាគណីក្រៅពីមានដំរីរងចាំបដិបត្តិបំរើហើយលោកបានទៅបិណ្ឌបាតជាប្រចាំនៅភ្នំកៃលាសដែលមានទេវបុត្រមួយអង្គឈ្មោះថានាគតតៈស្ថិតនៅក្នុងវិមានលើកំពូលភ្នំនោះតែងតែដាក់បាតដោយមធុបាយាមានទឹកតិចនិងផ្សំដោយទឹកឃ្មុំដល់ព្រះអញ្ញាកណ្ឌញ្ញទេដែលនិមន្តមកឈររងចាំទទួលបណ្ឌបាតនៅមុខវិមានរាល់ថ្ងៃការដែលព្រះថេរៈបានទទួលភោជនាហារដ៏ប្រណិតដូច្នេះព្រោះលោកធ្លាប់បានធ្វើខៃរៈសាលាកភ័តទានគឺភោជនផ្សំដោយទឹកដ៏ស្រស់អស់កាលប្រមាណ80,000ឆ្នាំក្នុងពុទ្ធកាលរបស់ព្រះកស្សបៈសម្មាសម្ពុទ្ធជាម្ចាស់ទៀនកុសលនោះមកឲ្យផលក្នុងជាតិចុងក្រោយនេះព្រះអញ្ញាកណ្ឌញ្ញទេមកចាំវស្សាក្នុងព្រៃហមពៀនមាត់ស្រះឆាត់តន់នេះគិតទៅបាន12ឆ្នាំនៅឆ្នាំចុងក្រោយមុនលោកបរិនិព្វានបានមកចូលគាល់ព្រះមានព្រះភិក្ខុក្នុងវត្តវេលវ័នមហាវិហារក្រាបទូលាដើម្បីចូលកាន់ព្រះនិព្វានក្នុងកណ្ដាលបរិស័ទ4ថាបបិទ្ធព្រះមានព្រះភិក្ខុឥឡូវនេះអាយុសង្ខាររបស់ខ្ញុំព្រះអង្គដល់ទីបំផុតហើយសូមព្រះអង្គទ្រង់អនុញ្ញាតដើម្បីបរិនិព្វានដល់ខ្ញុំព្រះអង្គផងចុះព្រះមានព្រះភិក្ខុត្រាស់ថាកោនដញ្ញៈតើអ្នកនឹងបរិនិព្វានក្នុងទីណាព្រះថេរៈក្រាបទូលតបថាបបិទ្ធព្រះមានព្រះភិក្ខុមេវងដំរីមានឧបការៈច្រើនបានធ្វើជាឧបថាដល់ខ្ញុំព្រះអង្គអស់កាលដ៏យូរជាការកម្រដែលបុគ្គលនឹងធ្វើបានដោយហេតុនេះខ្ញុំព្រះអង្គសូមត្រឡប់ទៅបរិនិព្វានក្នុងព្រៃហមពៀនមាត់ស្រះឆាត់តន់ក្នុងសំណាក់នៃវងដំរីទាំងអស់នោះព្រះអង្គព្រះមានព្រះភិក្ខុទ្រង់ជ្រាបបំណងរបស់ព្រះអញ្ញាកោនដញ្ញទេហើយត្រាស់អនុញ្ញាតថាមនាលកោនដញ្ញអ្នកចូលសម្គាល់កាលដល់សំគួរចុះអញ្ញាកោនដញ្ញទេបានទទួលពុទ្ធានុញ្ញាតហើយក្រាបកាយចុះតិចតិចងើបឡើងធ្វើប្រតិសិនព្រះមានព្រះភិក្ខុហើយក្រាបទូលាការឃើញរបស់ខ្ញុំព្រះអង្គដែលបានឃើញក្នុងគ្រានេះជាបច្ឆមទស្សនៈគឺការឃើញជាគ្រាចុងក្រោយនឹងមិនមានឱកាសបានឃើញតទៅទៀតទេព្រះអង្គហើយក្រាបថ្វាយបង្គំទូលលាចេញមកឈរនៅត្រង់សំទ្វារព្រះវិហារកាលមហាជនជ្រាបថាលោកនឹងចូលកាន់និព្វាននាំគ្នាបរិទេវនីការពិលៀបសឹកសួលដោយសេចក្តីករុណានិងសោកស្ដាយលោកទាំងនាំគ្នាដើរជាប់តាមលោកមកឯសុំទ្វារព្រះមហាថេរៈបានឲ្យអវាទទូនមានដល់ជនទាំងឡាយថាអ្នកទាំងឡាយកុំសោយសោកឡើយសង្ខារទាំងឡាយកើតមកហើយនឹងត្រូវបែកធ្លាយទៅវិញជាប្រកបមិនត្រូវសង្ស័យកុំថាតែសពសត្វឡើយសូម្បីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់និងសាវកទាំងឡាយក៏គេចមិនផុតអំពីការបែកធ្លាយទំនាយខណ្ឌនេះឡើយនឹងត្រូវបែកធ្លាយទៅដូចគ្នាគ្រប់រូបនាមអ្នកទាំងឡាយគប្បីប្រឹងប្រែងបំពេញនៅអបមាទធរឲ្យបរិបោចោះការលោកឲ្យអវាទហើយក៏ហោះទៅកាន់ព្រៃហមពៀនចុះក្បែរច្រាំងស្រះឆាត់តន់បានស្រង់ទឹកក្នុងស្រះនោះស្រេចហើយឡើងមកស្លៀកដណ្ដប់ស្បង់និងចីវរឲ្យជាបរិមណ្ឌលហើយចូលកាន់សេនាសនៈ
Chol nirod samabat rohod dol pacham yim. Lu arun hiep tae nung reh laung. Lu ko ban rum lut khan chol kan prehnipien. Knong tom kabai sra chat ton no. Kek knong saray ra sop robo lok. Mien puo dam rey. Tevada nung preh aray song praman pram roi rup. Ban rum knia mok tver chiep pana kek sop. Knong kod da kia kip teah kampul praman pram buon yoj. Dal visakam tevabot nimut laung. Chia chiep pana than. Hai preah aray sa vẹt tiang lai ban nuom at thẹt thiệt rô bò lôk mọc thvai đol preah miên preah phiệt. Preah miên preah phiệt chìa mạch cha, trung tờ tuôl kênh chọp at thẹt thiệt ông pi preah arahon hai, tớp trung liệt preah hoa tớ khnong ptay preah thô rà nì. Khăn nạ nô, chẹt đầy miên xăm than bài bà chìa phuông pra, chạy ptay bò sư thiê mọc pra gọt lãng, tớ preah ong bánh cho at thẹt thiệt rô bò preah a nha con đè nhẹ đôi preah ong ảnh. Chôm nay bộ đồng rây tiếng lai, kàl slap hơi, có ban tư cắn sốc kết tệ phùm. Chóp chi vẹt pra vọt, preh a nhá con đá nhật thề. Chi vẹt pra vọt, preh xa rây bót tật thề. Chi vẹt pra vọt, preh xa rây bót tật thề. Đà chia ê tạ tư kẹt, phnay kháng miên pa nhá chẳng. Preh xa rây bót, miên pa nhá đo ụt đom. Mình miên preh xa vẹt rụp tật tây ná, priếp tâm ban lời. Hai ban tăng nữ khnông đồng nành ạ kẹt xa vẹt đo công phùl, Obama đôi mê tốp. Đã nôm con tọp thó chanh tư bằng kra bụ ạ thó. Prom tiếng trô trùng nữ ông bơ lọ, chia công phùl cắt tà nhu cắt tạ vệ tí. Prom tiếng miên phó lọ đã thơ tục chia nê tế. Chia bài phèn đo lọ đã cua cha rạc tục khnông kra áo bè đôn rộ bọc bụ chân nẹ prathna thó. Chia vẹt pra vọt rộ bọc bè xa rây bọt tà thê. Miên cột ra chìa pra vọt xa, nơi khnông át thạ kata bò ra mắt thật tìp ní. Đại bồn dôl bà lầy khnông công phí khót tạ kạ ní cái, thê rạ kia thà. Khnông át thạ kata mờ nô rốt thạ bò ra ní. Đại bàn bồn dôl bà lầy công phí ăn cột tạ rạ ní cái, ê kạ ní bát. Khnông át thạ kata bò ra mắt thật chô tạ kà. Át thị bái nia viê sốt, công phí khót tạ kạ ní cái, sốt tạ ní bát. Nâng khnông át thạ kata công phí thua mà bót. Khnông dạ mà kạ vẹ, rương xanh chế, miên xe kê đầy thà. Prasaribot môn nâng chôl mọc bùa, nông prapotasasana ní, miên chmô thá opetesa. Chị bót rô bò vang con tạ, đai chê mê sọc, nông sọc môi chmô thá opetesa kriềm. Chôn ká l hào thà nê lạc kạ, rư nê lòn tía, tăng nư mân chngai ông pì krong rì chực rư, nâng miên miệt đá chmô niêng xa rầy. Trakôl rô bò lôk chia trakôl sọc sạc đâm, miên trọp đol tư pram rôi hốc sập cáot kà hạp nạ. Prasaribot đàn miên chmô thà xa rây bót. Pru hào tam chmô rô bò miệt đá. Rư nây mà giang tiết. Viện thà xa rây bót ní. Prai thà bót rô bò nệ lên bà sạ. Tai to mốc. Ca lột ốc bà xăm bà tìa hỏi. Mất sạc pro mê cha rây nị dông hào lột thà xa rây bót đôi tù tư. Hào chmô đàm ốc bà tê sạ tư pro lốt bắt tư. Ốc bà tê sạ miên bà ôn pro bây nẹ cử. Muối chân tẹ. Pì ốc bà xê nạ. Bày, rê vật tạ. Nâng miên bà ôn sợi bày nẹ cử. Muối, cha lá. Pí, ô bà cha lá. Bày, xây sọ bà cha lá. Ruôm tiàng ô bà tê xa có chia pram pi nẹ. Trà côl rô bò ô bà tê xa chia trà côl đai mò môn. Bò rì bò đòi phục xâm bắt. Nâng bò rì va chân. Tại nâng miên trà côl priếm môi trà côl tiết. Nâng nông sọc cao lì tạ kriếm. Đai tăng nâng mân chngài bì krong rì chực rứt. Nâng mình ngay bị sọc ô bà tê xa kriêm nụ. Chia trò côl đàn miên thà nạ sma nâng trò côl rô bò ô bà tê xa. Bà thiên trò côl chia priêm mê sọc chmô thà cao lì tạ priêm mô kê liên nô cột. Phẹ rì dê chmô niêng mô kê lý. Miên bọt chmô cao lì tạ. Tăng chmô tam chmô sọc. Rư hào tam chmô cốt thà mô kê liên. Chôn kàl hào lôk tam chmô rô bò miệt đá. Hào thà mô kê liên ní. Bạn bảo hai rô hốt mọc đọt bố chìa bệnh bị khó hỏi. Trò côl tăng bì ní, chìa xâm lãnh sạch sạch nâng khía chọp to to mọc bạm bì chùm nón bọc bẹp bò rõ. Chìa hẹt ai ô bà tê xa nâng cao lì tạ. Đàn miên ai dụ sạch co khía, bạn chìa xâm lãnh nâng khía tăng bì tội tối, rô hốt chùm ra ơn vây thông lần. Nẹ tăng bì miên bò rì vá mà nẹ bạm rồi. Ô bà tê xa bê tơ căn ụt chiến rư công phong tức. Rồi mình tự prom nâng bò rì vá tiàng nô hai hôm tự, cứ tự đòi bò rì vá sáng chìa diễn xâm rạp ông quỳ. Chôm nay cao lì tạ, miên rốt tùm đòi xe à chân ấy chìa bia hà nạ. Lúc nẹ tiàng bì miên vây thông lãng,
បានរៀនសិលសាស្ត្រដែលគួររៀនរួមគ្នាទាំងអាចរៀនចប់បានយ៉ាងរហ័សព្រោះជាអ្នកមានបញ្ញាស្មារតីមុតស្រួចនៅក្រុងរាជគ្រឹះនោះមានមហោស្រពប្រចាំឆ្នាំមួយប្រភេទហៅថាគិរកសមាជាគឺមហោស្រពលើកំពូលភ្នំអ្នកទាំងពីរបានទៅមើលរាល់ឆ្នាំរហូតមហាជនចាំបានពួកបរិវារជនអ្នកទាំងពីរបានចាត់ចែងទីអង្គុយសម្រាប់ឲ្យអ្នកទាំងពីរនោះក្នុងទីតែមួយមាណពទាំងពីរនាំគ្នាទៅមើលមហោស្រពនិងអង្គុយមើលក្នុងទីដែលគេរៀបចំទុកនោះបានរីករាយក្នុងរឿងដែលនាំឲ្យរីករាយតក់ស្លុតក្នុងរឿងដែលគួរឲ្យតក់ស្លុតបានឲ្យរង្វាន់ក្នុងពេលដែលគួរឲ្យអ្នកទាំងពីរនោះទៅមើលមហោស្រពដូច្នេះជារៀងរាល់ឆ្នាំថ្ងៃមួយឧបទេសៈនិងកោលីតៈនោះបបួលគ្នាទៅមើលមហោស្រពតាមប្រក្រតីដូចឆ្នាំមុនៗតែឆ្នាំនេះមិនមានសេចក្តីរីករាយដូចក្នុងឆ្នាំមុនៗនឹងដល់ពេលត្រូវឲ្យរង្វាន់ក៏មិនឲ្យរង្វាន់ដោយកាលកន្លងមកទៅជាសោះអង្គើយទៅវិញព្រោះបារមីញៀនចាស់ខ្លាហើយសេចក្តីស្លាប់បានប្រកាសច្បាស់ដល់ឧបទេសៈអាការៈដូច្នេះបានកើតឡើងដល់កោលីតៈដែរកាលមហោស្រពចប់ហើយអ្នកទស្សនីត្រឡប់ទៅអស់ហើយកោលីតៈសួរឡើងថាឧបទេសៈឆ្នាំនេះសម្លាញ់មិនសប្បាយដូចឆ្នាំមុនៗយើងមើលទៅអ្នកដូចជាមានសេចក្តីក្រៀមក្រំចិត្តតើសម្លាញ់មានរឿងអ្វីឬកោលីតៈសម្លាញ់អ្វីដែលយើងគួរមើលក្នុងល្បែងនេះមានសារៈឬព្រោះតួអ្នកសម្ដែងទាំងអស់នេះមិនដល់100ឆ្នាំផងក៏នឹងស្លាប់បាត់បង់ទៅទាំងអស់មិនមាននរណាសល់ការមើលមហោស្រពដូច្នេះគ្មានប្រយោជន៍អ្វីឡើយគួរយើងស្វែងរកមោក្ខធម៌គឺធម៌រួចផុតចាកកើតចាស់ឈឺស្លាប់ល្អជាងយើងអង្គុយគិតដូច្នេះហើយសួរទៅកោលីតៈវិញថាចំណែកសម្លាញ់ឯងមានគំនិតយ៉ាងណាដែរកោលីតៈឆ្លើយថាឧបទេសៈយើងក៏គិតដូចឯងដែរខណៈនោះឧបទេសៈដឹងថាកោលីតៈមានអធិស្ឋានដូចខ្លួនទើបពោលឡើងថា